មួយមានឈ្មោះថារបាំហនុមានរបាំហនុមានជាប្រភេទនៃរបាំបុរាណដែលប្រជាពលរដ្ឋខ្មែរយើងចូលចិត្តរបាំនេះមានលក្ខណៈតម្លៃត្រង់ថាសម្រស់មានស្រ្តីណាមកឡើងរាប់របាំនេះគឺច្រើនតែសម្ដែងដោយតួអង្គប្រុសរបាំហនុមានមានគឺតំណាងនៃទឹកចិត្តមុះមុតក្លាហាននៃយុវជន ខ្មែរដែលធ្វើពលកម្មដើម្បីមានទភូមិហនុមានជាតួឯកមួយដែលបង្ហាញពីចរិតប្រជាប្រិយភាពក្រមិចក្រមើមដែលនាំឲ្យយើងសប្បាយរីករាយនេះគឺជាឈុតមួយដែលដកស្រង់ពីរឿងរាមកេរ្តិ៍ខ្មែរដែលបង្ហាញពីហនុមានមានប្រឡាយនិងសត្វសូមអរគុណ